លោកស្រីអៀងអាណានិងញាតិព្រះធម៌នៅសហរដ្ឋអាមេរិកនិងពុទ្ធបរិស័ទជិតឆ្ងាយដង្ហែព្រះសារីរិកធាតុព្រះពុទ្ធនិងប្រារព្ធពិធីមាឃបូជានៅវត្តអន្តខិលារាមហៅវត្តថ្មគោលភូមិថ្មគោលឃុំរអាងស្រុកកំពង់សៀមខេត្តកំពង់ចាមដើម្បីរួមចំណែកលើកកម្ពស់ក្នុងវិស័យព្រះពុទ្ធសាសនាដែលជាសាសនារបស់រដ្ឋនារសៀលថ្ងៃច័ន្ទ15កើតខែមិញឆ្នាំអាសាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ត្រូវនៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2026ឧបាសិកាគឹមឆនព្រមទាំងបុត្រនៅសហរដ្ឋអាមេរិកឧបាសិកាឈៀវសំណាងព្រមទាំងបុត្រនៅសហរដ្ឋអាមេរិកឧបាសិកាអៀងនិមលព្រមទាំងកូនចៅនៅសហរដ្ឋអាមេរិកនិងលោកស្រីអៀងអាណាព្រមទាំងបុត្រនិងញាតិព្រះធម៌អាជ្ញាធរដែនដីរួមជាមួយអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទជិតឆ្ងាយមានសទ្ធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើពិធីបុណ្យដង្ហែព្រះសារីរិកធាតុព្រះពុទ្ធដើម្បីយកទៅតម្កល់ទុកជាទីសក្ការៈបូជានិងប្រារព្ធពិធីមាឃបូជានៅវត្តអន្តខិលារាមហៅវត្តថ្មគោលស្ថិតនៅក្នុងភូមិថ្មគោលឃុំរអាងស្រុកកំពង់សៀមខេត្តកំពង់ចាមដែលមានព្រះគ្រូណែមឡាទីជាព្រះចៅអធិការវត្តក្នុងឱកាសនោះដែរព្រះគ្រូណែមឡាទីព្រះចៅអធិការវត្តក៏បានសម្ដែងអំពីពុទ្ធសាសនិកគ្រប់ប្រភេទអ្នកកាន់ព្រះពុទ្ធសាសនាតែងតែប្រារព្ធឡើងជារៀងរាល់ឆ្នាំនៅថ្ងៃ15កើតខែមិញដើម្បីរំលឹកទៅដល់ព្រឹត្តិការណ៍ដ៏សំខាន់ពីរចំណុចដែលបានកើតឡើងនៅពេលដែលព្រះពុទ្ធជាម្ចាស់ទ្រង់គង់ធរមាននៅឡើយព្រះចៅអធិការវត្តក៏មានធរណីកាបញ្ជាក់ថាអត្ថន័យនៃបុណ្យមាឃបូជាមានព្រឹត្តិការណ៍សំខាន់ពីរគឺព្រឹត្តិការណ៍ទី1នៅពេលដែលព្រះអង្គទ្រង់ប្រជុំព្រះភិក្ខុសង្ឃចំនួន1250អង្គជាការប្រជុំលើកដំបូងដើម្បីប្រកាសនូវគោលការណ៍មូលដ្ឋាននៃសាសនាហៅថាអវាទបដិមោក្ខនិងព្រឹត្តិការណ៍ទី2ដើម្បីរំលឹកដល់ព្រឹត្តិការណ៍ដែលព្រះពុទ្ធព្រះអង្គទ្រង់ប្រកាសដាក់ព្រះអាយុសង្ខារនៅចំពោះមុខមារកើតឡើងក្រោយពេលដែលព្រះអង្គទ្រង់គង់ចាំព្រះវស្សាទី45ដែលជាវស្សាចុងក្រោយដែលក្នុងកាលនោះស្ដេចមារបានចូលគាល់ព្រះអង្គហើយក៏បានអារាធនានិមន្តដើម្បីឲ្យព្រះអង្គទ្រង់ចូលបរិនិព្វានពេលនោះព្រះអង្គទ្រង់ប្រកាសចំពោះមុខមារថាមនាលមារមានចិត្តបាបចូលអ្នកមានសេចក្តីខ្វល់ខ្វាយតិចចុះការចូលព្រះនិព្វានរបស់តថាគតមិនយូរប៉ុន្មានទេ3ខែទៀតអំពីថ្ងៃនេះទៅតថាគតនឹងចូលនិព្វានហើយការប្រកាសដាក់ព្រះជន្មាយុសង្ខារនេះបានធ្វើឲ្យភិក្ខុសង្ឃនិងបរិស័ទទាំងឡាយមានសេចក្តីតក់ស្លុតយ៉ាងខ្លាំងដោយដឹងថាព្រះពុទ្ធជាបរមគ្រូនឹងត្រូវយាងចូលបរិនិព្វានក្នុងពេលដ៏ឆាប់ខាងមុខនេះហើយការប្រកាសនេះបានកើតឡើងនៅថ្ងៃ15កើតខែមិញឆ្នាំអាសាញ់មុនពេលព្រះអង្គបរិនិព្វាន3ខែបន្ទាប់ពីបានប្រារព្ធពិធីតាមកិច្ចសាសនាជាបន្តបន្ទាប់រួចមកព្រះចៅអធិការវត្តព្រះនាមណែមឡាទីក៏បានសម្ដែងនូវអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះម្ចាស់ទានដែលបានដង្ហែព្រះសារីរិកធាតុមកតម្កល់នៅទីអារាមនេះនិងបានថ្លែងអំណរគុណចំពោះឯកឧត្តមលោកជំទាវលោកស្រីជាមន្ត្រីរាជការនិងអាជ្ញាធរដែនដីព្រមទាំងពុទ្ធបរិស័ទមកពីទីជិតឆ្ងាយនិងសប្បុរសជនទាំងអស់ដែលបានរួមចំណែកទ្រទ្រង់ដល់វិស័យព្រះពុទ្ធសាសនាតាមរយៈបុណ្យដង្ហែសារីរិកធាតុនិងបុណ្យមាឃបូជានាថ្ងៃនេះសូមជូនពរបវរថ្លៃថ្លានេះសូមបួងសួងដល់គុណបុណ្យព្រះរតនត្រ័យបារមីវត្ថុស័ក្តិសិទ្ធិក្នុងលោកសូមតាមជួយបីបាច់ថែរក្សានិងសូមបានប្រកបតែសេចក្តីសុខសេចក្តីចម្រើននិងជោគជ័យគ្រប់ភារកិច្ចការងារជាពិសេសពីព្រះពុទ្ធពរ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយដ៏មានតម្លៃអញ្ជើញចូលរួមនៅក្នុងកិច្ចកម្មវិធីដ៏វិសេសវិសាលថ្លៃថ្លានេះឲ្យឈ្មោះថាបុណ្យមាឃបូជាហើយភ្ជាប់ពីនេះញាតិញោមម្ចាស់សទ្ធាក៏លោកមានចិត្តជ្រះថ្លាដ៏បរិសុទ្ធបានដង្ហែនៅព្រះសារីរិកធាតុជាទីសក្ការៈដ៏ពងពោះជាធាតុរបស់ព្រះសម្មាសម្ពុទ្ធដើម្បីយកមកតម្កល់ជាទីគោរពសក្ការៈនៅក្នុងវត្តអន្តខិលារាមថ្មគោលហើយក្នុងនោះម្ចាស់ទានម្ចាស់សទ្ធាដែលបាននាំយកព្រះសារីរិកធាតុមកតម្កល់ទី1មានញោមឧបាសិកាគឹមឆនព្រមទាំងបុត្រនៅសហរដ្ឋអាមេរិកទី2ឧបាសិកាឈៀវសំណាងព្រមទាំងបុត្រនៅសហរដ្ឋអាមេរិកទី3ឧបាសិកាអៀងនិមលព្រមទាំងបុត្រនៅសហរដ្ឋអាមេរិកទី4
លោកស្រីអៀងអាណាព្រមទាំងបត់ដែលជាអ្នកដង្ហែព្រះសារីរិកធាតុពីប្រទេសសារីលង្កាយកមកដល់ភ្នំពេញហើយបន្ទាប់ពីភ្នំពេញដង្ហែមកកាន់វត្តអន្តថីឡារាមថ្មគោលដែលមានលោកគ្រូជុំសុវណ្ណឧត្តមឡុងលេមអ្នកស្រីរឿនធីតាព្រមទាំងបត់ឧបាសិកាអឹងស្រីមុំព្រមទាំងបត់អ្នកស្រីអៀងទីព្រមទាំងបត់អ្នកស្រីឡូតនិងស្វាមីព្រមទាំងបត់រួមនឹងម្ចាស់សភាមួយចំនួនទៀតដែលលោកបាននាំយកនៅព្រះសារីរិកធាតុពីសារីលង្កាមកកាន់វត្តអន្តថីឡារាមថ្មគោលក្នុងនាមបច្ចៅអធិការប្រសង់អាចារ្យគណៈកម្មការពុទ្ធបរិស័ទចំណោះជើងវត្តអន្តថីឡារាមថ្មគោលសូមថ្លែងអំណរអគុណហើយជូនពរជូនជ័យសិរីសួស្តីដល់ម្ចាស់ទានគ្រប់រូបរួមទាំងញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដែលបានអញ្ជើញចូលរួមដង្ហែនៅមាឃបូជារួមទាំងព្រះសារីរិកធាតុនេះសូមបាននៅសេចក្តីសុខសេចក្តីចម្រើនសុខភាពល្អរួចจากផុតទុក្ខទោសទាំងអស់គ្នាខ្ញុំណាអនុមោទនា